ឯងបាញ់ហាក់សពហើយ ដល់ពេលក្រោយមួយទៀតវាចេញ ឃើញបងឯងបានម្ដងដែរដងនេះ ចេញមកពីទូចហ្នឹងហើយ។ និយាយពេលយើងមើលកញ្ចុំចឹងអត់ដឹងទេ យើងគោះចង់ស្រួលមើលចឹងគេ យើងគោះយក គោះឲ្យវាធ្លាក់ហ្មងចឹង បាទ ឲ្យធ្លាក់អត់អីទេ ផ្កាអាក្រៀមក្រៀមហ្នឹងគឺផ្កាវាដល់អាយុកាលវាហើយ ហ្នឹងហើយ វាជ្រុះចេញ ហ្នឹងហើយ វាឃើញស្រួល ដល់ពេលវាអត់ជ្រុះ វានៅចំខូច អាហ្នឹង។ យើងគោះហើយយើងមើលឃើញហ៎ គេដាក់ទូចទូចមកហ្នឹងបន្តបន្ត អាហ្នឹងគេហៅមិនមែនស្បែកកៀងទេ បើស្បែកកៀងវាអត់ចេញមកទេ ចេញតែមួយគ្រាប់ហ្នឹងហើយ អញ្ចឹងអាតទៀតហ្នឹងវាអត់មកទេ វាត្រឹងដដែល ខូចដល់អាចុងផ្កាតខូចហ្មង តែអានេះវាចេញតតគ្នា មានន័យថាអត់អត់កៀងទេ ផ្កាកៀងខុសគ្នា។ នេះវិញអត់តាន់ខូចទេ ផ្កានេះស្រស់ល្អទេ ហ្នឹងបានបាញ់យោងអាសាមុនហ្នឹង បាញ់បានម្ដងមកហូបអញសាទៅចេញអស់ប៉ុណ្ណឹង អត់អី នេះចេញកាលពេលយើងទៅវាចេះមិនឃើញ នោះឃើញក្តាប់ហើយ លុតក្តាប់ល្អនេះ នៅ តែចង់ប្រាប់ថាចេះស្វាយគេបារម្ភខ្លាំងជាងគេនៅវគ្គហ្នឹងណា ព្រោះអីយើងដូចនឹងកូនក្មេងវិញ កូនក្មេងទុំកើតអានេះខាងធំ បាទ អាទុំកើតនេះគឺហានិភ័យវាច្រើន ស្វិតនោះនោះស្វិត យើងបាញ់ថ្នាំពុលច្រើននាំឲ្យខូចហើយ អញ្ចឹងវាប៉ះអាក្តៅហើយ ចឹងអាកាសធាតុក្តៅ អញ្ចឹងថាបាញ់ពេលហ្នឹងមកមិនដល់ យើងខ្លាចណាស់ ខ្លាចដល់ពេលវាប៉ះអាក្តៅគឺជួចនេះ ទាំងថ្នាំពុលទាំងអង្សើមប្រៃគេបារម្ភណាស់ អញ្ចឹងគេអត់ឲ្យកម្រិតពេលយូរពេកទេ មួយអាទិត្យ10ថ្ងៃបានហើយ រហូតដល់វាក្តឹបវាធំហើយបង នេះក្តឹបប៉ុណ្្នឹងហើយ វាលែងវាមានលែងមានអីទៀតទេ ប៉ុណ្្នឹងវាលែងអីហើយ ពួកអីដូចថាក្មេងវាធំហើយ អញ្ចឹងវាអត់សូវប្រឈមនឹងគ្រោះថ្នាក់ហ្មងទេបញ្ហា ហើយជំងឺទេ បាទ ជំងឺមកមកអត់អី នេះអានេះចេញ អានេះសិតតែជំងឺហើយ បើវានេះទាំងប៉ះ អត់ទេ ក្តឹបប៉ុណ្ណេះសុខភាពល្អបង អី សុំហើយគ្រូមួយមួយហើយ អូនេះអាក្របក្នុងណៃ អូនេះបាញ់បានម្ដង អឺយើងបាញ់ថ្នាំពុលសាមុនបាញ់ទេបង ដាក់ថ្នាំពុលឲ្យសាមុន ថ្នាំពុលសាមុននេះទៀតមានហើយ អត់អីបង បើថាវាមានតិចតួចដូចពណ៌ពណ៌សអញ្ចឹងណា អត់អីទេ យើងខ្លាចតែបាញ់ដាក់មកអាពណ៌ក្រហម มันមានពីរ ពីរភេទណា ពីរភេទ មានស ក្រហម ហើយនិងក្រហម ហើយនេះសសឯទូចទូចហ្នឹង ក្នុងមួយកញ្ចុំកាត់គង់មិញហ្នឹង បើសិនជាមាន10ឡើងនេះយើងបាញ់ទៅ តែអានេះ4 5អញ្ចឹងយើងបដាច់សិន យើងបដាច់ដើម្បីឲ្យវាលូតក្តៅបានលឿនបានច្រើនតិច តែបើសិនជាគិតយើងថាគិតថាយើងបាញ់ថ្នាំពុលហើយ ដល់ពេលយើងវាក្តៅវាខូចផ្កាវិញលឿនជាងអាសិតល្អិតបំផ្លាញទៀតមែនអត់? ហ្នឹងហើយ លេងអីយើងខ្លាចតែអាទូចទូចដែលខ្ញុំនិយាយមិញហ្នឹង គឺគឺដែលចេញចេញមកមិញហ្នឹង มันឃើញខ្លាំង យើងអត់ទៅពេញចោលច្រើនថ្ងៃកន្លះខែ អានេះឃើញចេញឃើញឃើញមកនេះស្អាតណាស់ ទូចអានេះគាត់បាញ់បានម្ដងទៅលោតបាញ់ប៉ុន្មានថ្ងៃបង? បាញ់10ថ្ងៃ 10ថ្ងៃជាង 10ថ្ងៃ តាំងថ្ងៃ6ថ្ងៃថ្ងៃ7 ចេញមក ថ្ងៃ7 ឥឡូវ បាញ់ ថ្ងៃ ដូចខ្ញុំថាណាបង បាញ់ប្រហើផ្សែងដូចសាមុនអញ្ចឹងហើយ យើងមិនបាច់ដាក់ថ្នាំពុលព្រោះអីក្តៅ ប៉ុន្តែសាមុនខ្ញុំឲ្យជួលគេ ខ្ញុំអត់នៅ ខ្ញុំនៅពេញនោះ បាទ តទៅពេលអញ្ចឹងយើងអត់បំដឹង អានេះចេញមក គិតតែបាញ់ខ្លួនឯង ចេញមកល្អមែនទេ ដល់ពេលយើងមើលក្នុងទូរស័ព្ទអញ្ចឹងអត់ដឹង តែបើសិនជាមើលខាងក្រៅវិញវាពេញភ្នែកបង ថាមើលក្របវាថ្លាស្អាតហើយ អាក្តិបចេញមកក៏អត់មាន នេះដែរ ស្អុយដែរ អត់មាន វាអត់មានប្រឡាក់អីដែរ នឹងអត់ប្រឡាក់ឡើងស្អាតថ្លា មិនថាអាក្តិបឈ្មោះអាទូចក៏ដោយ វាអត់ដូចថាអឺមើល លត់មកច្រើន អត់សត្វល្អិតក៏អត់សូវធ្វើទុក អត់សូវមានទេសត្វល្អិត បើថាយើងគិតថាសត្វល្អិតសត្វល្អិតហ្នឹងអូ បើសត្វល្អិតធ្វើទុកនឹងស៊ីស៊ីបាត់ហើយក្តិបនេះ មើលកន្លែងនេះវាចេញមកកម្លាំងមកឃើញកម្លាំងឯង ហ្នឹងហើយ វាអត់ចេញមកវាអត់សពាតហើយក៏វាអត់អុចអុចវាអត់មានស្អាតមើលអាក្របធំទាំងក្របតូចដូចគ្នា ពីកាលវគ្គមុនអឺអិនខ្លះគាត់អត់ប្រើទេ វគ្គនេះគាត់ប្រើតែឌីទៅដោយសារនេះប្រហែលមុនគាត់ថាស្វ័យរបស់គាត់មានបញ្ហាចុះអត់បានចុះមកបន្ទាប់មួយថ្ងៃហ្នឹង បើចេះស្ដាយថ្ងៃហ្នឹងល្អ ហ្នឹងហើយចេញមកប៉ុណ្ណឹង ចឹងគាត់បើបើយើ បើ ង អត់ចេញបើធ្វើអាត្រឹងវិញគេថាគៀងហ្នឹងគឺអត់ចេញតគ្នាអញ្ចឹងទេ អឺ អត់ចេញតគ្នាអានេះចេញមករហូត ចេញ អានេះកាន់តែល្អទៅទៀត អូនេះស្វិត ស្វិតឱកាស ជួយស្វិត អញ្ចឹងមកថាការដែលបាញ់ការដែលបាញ់យើងប្រយ័ត្នបំផុតនៅកន្លែងមេឃក្តៅអញ្ចឹងផងយើងបាញ់ទៅវាអាចឡោកហើយនឹងមួយទៀតតាមមួយទៀតហ្នឹងគឺសត្វល្អិតនេះសត្វល្អិតណា សត្វល្អិតធ្វើធ្វើទុក ទៅទៅបាទភាកតិចទេខ្ញុំខ្លាចថាយើងប្រើសត្វល្អិតនៅពេលហ្នឹងទេបាទហើយអញ្ចឹង ថានៅភ័យខ្ពស់ខែហ្នឹង បាទ